បើក្រឡេកទៅមើលផ្កានៅខាងក្រោយខ្នងខ្ញុំនេះពិតជាធ្វើឲ្យយើងតាក់ចិត្តដិតអារម្មណ៍មែនតែនហើយយើងគិតទៅដល់ផ្ការាជព្រឹក្សក៏ដូចជាលឿងរាជរបស់ខ្មែរយើងសម្រាប់ផ្កានៅខាងក្រោយខ្នងខ្ញុំនេះគឺយើងតែងតែឃើញវានៅតាមទីសាធារណៈក៏ដូចជាតាមតំបន់ក៏ដូចជាតាមផ្ទះផ្សេងផ្សេងដោយសារប្រជាជនយើងក៏ចូលចិត្តនិងពេញនិយមក្នុងការដាំផ្កានេះដែរដោយសារតែពណ៌តាក់ទាញរបស់វានេះហើយទើបធ្វើឲ្យវាមានការពេញនិយមក្នុងការដាំហើយខ្ញុំជឿថាអ្នកខ្លះក៏បានស្គាល់ឈ្មោះហើយអ្នកខ្លះទៀតក៏មិនទាន់បានស្គាល់ឈ្មោះដែរតែងតែឃើញវាតែអត់ស្គាល់ឈ្មោះទេអញ្ចឹងខ្ញុំមកប្រាប់ឈ្មោះផ្កានេះទាំងអស់គ្នានេះគឺជាផ្កាភួងម៉ាឡៃសម្រាប់ផ្កាភួងម៉ាឡៃនេះគឺជាផ្កាដែលយើងអាចដាំបាននៅតាមទីសាធារណៈក៏ដូចតាមផ្ទះហើយជាការពេញនិយមមែនទែនសម្រាប់ផ្កាភួងម៉ាឡៃនេះវាមានការពេញនិយមក្នុងការដាំដោយសារវាមានភាពងាយស្រួលដាំហើយធន់ហើយអាយុវែងទៀតផងសម្រាប់ផ្កាភួងម៉ាឡៃនេះមិនថាដើមតូចឬដើមធំទេគឺវាតែងតែរំលេចផ្កាឲ្យយើងនៅគយគន់នៅសម្រស់របស់វាដោយសារផ្កានេះវាងាយស្រួលក្នុងការដាំហើយវាងាយស្រួលក្នុងការផ្កាទៀតមិនថារដូវកាលក្តៅឬក៏រដូវកាលភ្លៀងទេវាតែងតែផ្កាមកឲ្យយើងឃើញហើយរំលេចនៅពណ៌ដែលឲ្យយើងតាក់ចិត្តដិតអារម្មណ៍មែនតែនហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានផ្កាប្រភេទនេះទាំងដើមតូចដើមធំអាចតាក់ទងបានជាមួយនឹងសួននគរ។